អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអ្នកនាងអេងចរិយាគូជំនួសជាមួយអ្នកនាងធីសវណ្ថាត្រូវបានតុលាការចោទប្រកាន់ជាផ្លូវការនិងថេញឲ្យឃុំខ្លួនបណ្ដោះអាសន្នរាជធានីភ្នំពេញអ្នកនាងអេងចរិយាអតីតតារាចម្រៀងមួយរូបត្រូវបានលោកសំរិទ្ធីវិស្នាប្រារាជអញ្ញារងអមស្លាដំបងរាជធានីភ្នំពេញសម្រាប់ចោទប្រកាន់ជាផ្លូវការ ពីបនបរិហាគេជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងតាមបណ្ដឹងរបស់អ្នកនាងធីសវណ្ថានិងស្វាមីនេះបើយោងតាមដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរដែលអ្នកនាងធីសវណ្ថាបង្ហាញជាសាធារណៈកាលពីថ្ងៃទី3មិនិនានេះជាមួយគ្នានេះដែរតុលាការក៏បានថេញឲ្យអ្នកនាងអេងចរិយានៅក្រោមការឃុំខ្លួនបណ្ដោះអាសន្នផងដែរ ដើមចំនៃសំណុំរឿងនេះគឺដោយសារតែអ្នកនាងអេងចរិយាមានចេតនាអុកឡុកពិធីមង្គលការរបស់អ្នកនាងធីសវណ្ថានិងលោកផែសវណ្ណរិនដោយបានបង្ហោះខ្លឹមសារមូលបង្កាច់លើ Facebook របស់លោកហេងឡុងចារឿងរ៉ាវចំនួនកាលពីប៉ុន្មានខែមុនដែលផ្ទុះកក្រើកពេញបណ្ដាញសង្គមពេលនេះតុលាការបានសម្រេចឃុំខ្លួនបណ្ដោះអាសន្នអ្នកនាងអេងចរិយាហើយ គឺពីបតបរិហាគេជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា